Ôi cái lá con bông ồn á bê tà nê cho chất đa lên tam ơi vì sao anh chẳng lực này phát lắm chà ôi sao mẹ nhung lệch môi tầm ô chẳng như tha tôi sẽ phải ba hảo nè ban lúc ao đây bây giờ dương chi tơ men ôi sao ta chả ca chụp của anh phía trở nó khang năng kệ tam chụp chẳng á hay miên chả ca chụp hay miên sở nơi chất khăn chẳng tiệt hay ôi dương srop khăn á nó bây giờ dương tự đo lá dương srop khăn rồi có ô bịp ca chụp hay khăn chung bị sợi tiệt đây hồi refresh ហ្មងចា refresh ហ្នឹងណាខូកក្បាលយើងហើយ view ណោះ view សោះសានមែនតើចាមានដំថ្នោតមានអីអញ្ចឹងណាចាអញ្ចឹងនៅពេលតែតនេះអីបើសិនយើងអាចចឹងណានាំកូនដើរលេងអូយមកទឹកម្ដងអីល្អនេះពេលដែលយើងសម្រាប់ពីធ្វើការអីចឹងយើងនាំកូនទៅមើលអូយ view បែបហ្នឹងវិញណាខូក្បាលចឹង refresh ឲ្យខូក្បាលគាត់ refresh ទីធម្មតាមកទឹកទៅមកទឹកគាត់រៀនទៅឯងចាគាត់រៀនគាត់អត់មានពេលសម្រាប់ទេអញ្ចឹងបើសិនជាអាចពេលតនេះអីយើងយកគាត់ទៅស្រូបយកក្លិនស្រូវក្លិនកាឈូកអីវិញអែមសែមហ្មងចានេះនៅខាងផ្ទះម៉ែក្មេងខ្ញុំនៅខេត្តព្រៃវែងចាហ្នឹងនៅម្ដុំផ្ទះគាត់ទេបងប្អូនចានេះផ្លូវចូលទៅចការឈូកនេះដូចគំនូឯងបងប្អូននិយាយពីថាដូចគំនូហ្មងនិយាយមែនខ្ញុំឲ្យលេខ1ហ្មង best on the best ហ្មងចាពេលហ្នឹងខ្ញុំរៀងឈឺក្បាលឈឺអីចឹងដែរទៅប៉ាខ្ញុំប្រាប់ថាតើដើរលេងមួយគាត់ទៅមើលអីទេសភាពផ្លែតហើយនៅពេលឲ្យខ្ញុំមកចង់ទៅឲ្យព្រោះខ្ញុំរៀងឈឺក្បាលឈឺអីចឹងណាតែនៅពេលដែលខ្ញុំជិះទៅដល់ណាគឺខួរក្បាលយើងស្រឡះតេងហ្មងស្រឡះចឹងនិយាយថាផ្លិចភាពឈឺរបស់យើងអញ្ចឹងចឹងមិនថាអូយធម្មជាតិហើយនឹងនេះនឹងសំខាន់ណាបងប្អូនធម្មជាតិដែលនៅជុំវិញយើងធ្វើឲ្យខួរក្បាលយើងនឹងស្រស់ស្រាយភ្លេចគិតរឿងទុកកង្វល់អីអញ្ចឹងណាចាចឹងមិនគេចង់និយាយថាឆ្លៀតដើរលេងខ្លះទៅឆ្លៀតលំហែខួរក្បាលខ្លះទៅកុំគិតខ្លាំងពេកចឹងនិយាយចឹងណាបញ្ញាក៏គិតដែរប៉ុន្តែកុំអង្គុយតែគិតអង្គុយតែស្មុកភ្លេចធ្វើឲ្យខួរក្បាលយើងនឹងស្រស់ស្រាយធ្វើឲ្យខួរក្បាលយើងនឹងវា refresh ទៅតាមធម្មជាតិចឹងណាបងប្អូនចាហើយនេះខ្ញុំត្រឡប់មកផ្ទះវិញហើយចាទេសភាពតាមផ្លូវនោះក៏ស្អាតដែរមានផ្លូវដែកមានផ្លូវអីចឹងណាចាហើយជិះមកឃើញមាននេះមានគេចិញ្ចឹមទាចិញ្ចឹមអីនេះគេបលែងទាបលែងអីចឹងណាចានោះខ្ញុំស៊ូមទៅចាអ្នកឃើញអត់គេបលែងមកដើម្បីឲ្យទាហ្នឹងរកចំណីដល់ខ្លួនឯងចឹងស៊ូមមកអត់សូវឃើញហ្មងតែតែឃើញរៀងវើកហ្នឹងឯងទាចាទាកំពុងតែហែទឹកមកខ្ញុំចឹងចាចឹងអានេះខ្ញុំក៏ឈប់ឲ្យកូនមើលចឹងណាចាចឹងប្រាប់គាត់ប្រាប់អីចឹងទៅឲ្យមើលទេសភាពឲ្យគូក្បាលគាត់ refresh ចានេះបងប្អូនចាប់ហើយចឹងបានចេញដំណើរទៅផ្ទះវិញណាបងប្អូនអរគុណ